ក្រាយតារាម៉ូដែលប្រាសាទដាវីនត្រូវបានអ្នកលេងមនណញសង្គមមួយចំនួនរិះគន់ក្រាយពេជ្ររឿងស្នេហាឌីសូនីតាស្រាប់តែប្អូនបង្កើតរបស់លោកអេលិកសូរ៉ាបានចេញមុខមកទម្លាយច្បាស់ច្បាស់បែបនេះថាមហាជនអ្នកលេងមនណញសង្គមមានការភ្ញាក់ផ្អើលជាខ្លាំងក្រាយបានខេញតារាម៉ូដែលប្រាសាទដាវីនបានពេជ្ររឿងឯកជនតារាសម្ដែងឌីសូនីតាជាសាធារណៈហើយថែមទាំងបញ្ជាក់ថាកូនស្រីរបស់ឌីសូនីតាមិនមែនជាកូនរបស់តារាសម្ដែងលោកអេលិកសូរ៉ាឡើយការលើកឡើងលើបណ្ដាញស បែបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនបានចូលទៅរិះគន់តារាម៉ូដែលប្រសាទដាវីនជាហោហាយដៃខ្លះខំទៀងខំមិនឲ្យប្រសាទដាវីនថាជាបបေါ်កញ្ញាបំពោះសង្គមវីនចេះដឹងរឿងគេសាហាវតាកតងជាមួយការ weight រឿងរ៉ាវរបស់តារាសម្ដែងនិងចម្រៀង Disonita បែបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបង្ហាញការមិនពេញចិត្តចំពោះទង្វើរបស់ប្រសាទដាវីនដែលម្នាក់ៗបានចូលទៅខមិនជាបន្តបន្ទាប់ថាខ្លួនជាបបေါ်កញ្ញាមិនគួរណាចេះដឹងរឿងគេសោះ not good sister រឿងកេសសោះចេះដឹងហូស្ទើលបីមែនមីសរឿងអ្នកដតៃគូអាចគេដោះស្រាយដោយខ្លួនឯងអ្នកនាងធ្វើបែបនេះព្រៀបដូចជាបង្ហាញឲ្យគេឃើញពីសម្ដាននិងចាត់គំនិតមិនល្អរបស់អ្នកនាងទៅវិញចំពោះការលើកឡើងរបស់ដារ៉ាម៉ូដែលប្រសាទដាវីនក៏ត្រូវបានឌីសូនីតាឆ្លៃតបនិងបានបញ្ជាក់ថាឲ្យប្រសាទដាវីន ত্রিম ខ្លួនចំពោះការនិច្ច័យបំផ្លើសការពិតរឿងឧបករណ៍របស់នាងក្រៅឃើញមហាជនរិះគន់ប្រសាទដាវីនបែបនេះករណីមួយដែលអះអាងថាជាប្អូនប្រុសបង្ក របស់លោកអេលិកសរ៉ាដែលមានឈ្មោះថាដាវីបានចេញមកមកទំលាយបានចេញមកមកទំលាយបែបនេះថាខ្ញុំមានអារម្មណ៍ថាខ្លួនឯងខុសឆ្គងណាស់ដែលជាប្អូនបង្កើតរបស់បងសូរ៉ាតែមិនបាននិយាយអ្វីទាំងអស់ទៅជាបងប្រសាទដាវីនដែលមិនមែនជាសាច់បងកាយខ្លាហានក្នុងការនិយាយហើយក៏ត្រូវទៅទៅរោងថ្មបាក់ដោយត្រូវបងប្អូនមួយចំនួនគិតថាគាត់ជាអ្នកវេជ្ជរឿងគេទៅវិញបងប្អូនខ្លះប្រើពាក្យមិនសមរម្យដាក់គាត់ទៀតក្នុងនាមគាត់ជាមិត្តជិតស្និទ្ធរបស់ផុតរបស់ អាចចាត់ទុកថាជាបងស្រីគឺគាត់ក្រាន់តើការពៀប្អូនគាត់កុំឲ្យទៅទៅរោងសំពីតកាន់តែខ្លាំងហើយឲ្យបងសូរ៉ានិយាយខ្លះអរគុណបងវិនសម្រាប់ការស្ដាប់បងសូរ៉ានឹងណែនាំឲ្យគាត់ក្រោកឡើងម្ដងទៀតចំណែកឪពុកម្ដាយខ្ញុំគាត់ត្រូវរោងសំពីតយ៉ាងណាដែរពូគាត់កាន់តែពិបាកចាត់ថែមទៀតពេលឃើញកូនគាត់មិនស្រួលអញ្ចឹងពូគាត់ចាស់ចាស់ហើយកុំឲ្យពូគាត់រោងសំពីតអីខ្ញុំចង់និយាយបញ្ជាក់ប្រាប់បងប្អូនថាបងប្រុសសូរ៉ាមិនមានកូនបង្ការ តែពួកខ្ញុំនៅតែស្រឡាញ់និងផ្ដោតភៀបកក់ក្ដៅទៅឲ្យអូនស្មៃស្រីដាំងដោយកូននិងក្មួយដដែលបងសូរ៉ានិងមិត្តភក្តិរបស់កតនីតាដែលផ្លូវរៀងខ្លួនហើយអញ្ចឹងសូមឲ្យពួកគាត់បញ្ចប់ដោយសន្តិវិធីបិទប្រកាសផងចុះដោយក្តីគោរពនិងស្រឡាញ់ពីខ្ញុំដាវីក្រៅឃើញបែបនេះแฟนแฟนរបស់លោកបានចូលទៅខមមិនថាអាណិតបងសូរ៉ាណាស់ដែលត្រូវមហាជនឌីលមើងងាយផងជេផងចប់ឈ្មោះជាប្រុសក្បត់គេទៅវិញទាំងដៃគេអ្នកសម្ដែងសោះបង សាធជនអូនស្មៃមិនមែនជាកូនបង្កើតការបកស្រាយជារឿងត្រឹមត្រូវមួយដើម្បីកំអោយកច្រឡំតែម្ខាងបងសូរ៉ាអង្គើល្អតាំងតៃឆ្នេះអង្គើអាក្រក់ចេញនេះ